បាទគ្រប់អនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំមកតាមបណ្ដាខេត្តតាមបណ្ដារាជធានីផ្សេងៗតែកំពុងស្វែងរកទិញឡានយកទៅប្រើប្រាស់បាទថ្ងៃនេះខ្ញុំបាទមានឡាន Corolla ស្រីឆ្នាំ94បាទពណ៌សបាទដែលមានផ្លាកលេខ 2B បាទ6247បាទបងប្អូនបងបាទទឹកនឹងកាត់មកថ្មីថ្មីក្តៅក្តៅតែម្ដងបាទឡាននេះជាមួយនឹងការលេងតុបតែងបាទជាគៀងគុជបាទថ្មីស្អាតតែម្ដងបាទជាមួយនឹងឌូមីអីគឺនៅថ្មីស្អាតណាស់បាទបងប្អូនបាទជាមួយនឹងការរៀបចំតុបតែងបណ្ណាផ្នែកកមុកបាទជាមួយនឹងជាគៀងគុជបាទយប់ឡើងគឺបំភ្លឺភ្លើងផ្លូវច្បាស់ល្អមែនទែនបាទជាមួយនឹងបងប្អូនដែលកំពុងតែខ្សោយភ្នែកឬក៏ល្ងឹតពេលយប់បាទជាមួយនឹង Corolla ឆ្នាំ94ពណ៌សមួយគ្រឿងនេះបាទថ្មីមែនទែនស្អាតមែនទែនបាទពុកម៉ែបងប្អូនលោកពូលោកមីងដែលឃើញហើយអាចខលសាកសួរបានតាមរយៈលេខទូរស័ព្ទខ្ញុំបាទនៅខាងក្រោមនៃវីដេអូបាទជាមួយនឹងការ Live បង្ហាញជូនពុកម៉ែបងប្អូនឲ្យបានឃើញបាទជាមួយនឹងការលេងតុបតែងដោយជាមួយសម្បកយ៉ាន់ថ្មីតែម្ដងបាទជាមួយនឹងសម្បកយ៉ាន់ថ្មីសម្បកថ្មីតែម្ដងបាទពុកម៉ែបងប្អូនបានឃើញហើយបាទធានាថាមិនទាស់ចិត្តទេបាទជាមួយនឹងទឹកថ្នាំនៅសិនចូលបាទ 90% បាទជាមួយនឹងឡានមានឯកសារម្ចាស់ដើមផ្ទាល់តែម្ដងបាទជាមួយនឹងការលេងតុបតែងដោយត្រឡប់កញ្ចក់មើលក្រោយរួចជាស្រេចបាទជាមួយនឹងinox ដៃទ្វារបាទមួយជុំផងដែរបាទប្រមាណបងបាទជាមួយនឹងការតុបតែងបាទជាមួយនឹងទឹកថ្នាំគឺនៅស្អាតអត់មានទាស់បាទជាមួយនឹងក្លុកកលៀតសាច់ដែកបាទអត់មានពុកអត់មានច្រេះបាទសូមធ្វើការធានាជូនប្រមាណបងប្អូនបាទហើយជាមួយនឹងម៉ាស៊ីនប្រអប់លេខធានាថាខ្ចីតែម្ដងបាទជាមួយនឹងម៉ាស៊ីនប្រអប់លេខបាទគ្មានទាស់ទេបាទជាមួយនឹងឡានមួយគ្រឿងនេះបាទហើយជាមួយនឹងផ្នែកខាងក្រោយបាទធ្វើការរៀបចំតុបតែងឲ្យជាស្រេចបាទជាមួយនឹងការដូរ stop ដាក់ stop គូតខ្ចងបាទជាមួយនឹងការតុបតែងបាទជាមួយនឹងអសរ DX បាទឬ logo Toyota ឯងគឺនៅថ្មីស្អាតមែនទែនបាទពុកម៉ែបងប្អូនបាទលោកពូលោកមីងបាទដែលកំពុងតែស្វែងរកទិញឡានឬក៏ចង់ដឹងជាមួយនឹងព័ត៌មានឡានបាទពុកម៉ែបងប្អូនអាចមកមើលផ្ទាល់បាទនឹងធ្វើតេស្តផ្ទាល់ប្រឹងតែម្ដងបាទជាមួយនឹងការបង្ហាញជូនពុកម៉ែបងប្អូនឲ្យបានឃើញបាទគប់ក្លុកក្លៀតទាំងអស់តែម្ដងបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនលោកពូលោកមីងបាទដែលកំពុងតែស្វែងរកឬក៏ចង់ដឹងជាមួយនឹងព័ត៌មានឡានបាទពុកម៉ែបងប្អូនអាចមកមើលនឹងធ្វើតេស្តផ្ទាល់ជាមួយនឹងឡានផ្ទាល់ក៏បានបាទពុកម៉ែបងប្អូនបាទអញ្ចឹងខ្ញុំធ្វើការបង្ហាញផ្នែកខាងប្លុកម៉ាស៊ីនបាទចែកជូនពុកម៉ែបងប្អូនបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនលោកពូលោកមីងបានឃើញហើយបាទជាមួយនឹងផ្នែកខាងមុខនេះគឺនៅថ្មីស្អាតបាទជាមួយនឹងប្លុកម៉ាស៊ីននេះបាទជាមួយនឹងកម្លាំងម៉ាស៊ីនខ្លាំងបាទប្រអប់លេខខ្លាំងបាទជាមួយនឹងកម្លាំងអាគុយឯងគឺនៅខ្លាំងបាទជាមួយនឹងសាច់ដែកអត់មានពុកអត់មានច្រេះបាទគូប្លុកក្លៀតគឺនៅថ្មីស្អាតហាប់ណែនល្អបាទជាមួយនឹងក្លុកក្លៀតសាច់ដែកឯងគឺនៅខ្ចីតែម្ដងបាទពុកម៉ែបងប្អូនបាទអត់ទាន់មានខូចខាតឬក៏ឆ្កូតស្នាមស្លេកស្លោចចំណុចណាទេបាទជាមួយនឹងគ្រឿងជ័រគឺនៅហាប់ណែនតែម្ដងបាទជាមួយនឹងគ្រឿងជាប់ខាងឆ្វេងខាងស្ដាំបាទខាងក្នុងក្លុកក្លៀតនេះគឺនឹងស្អាតណាស់បាទពុកម៉ែបងប្អូនបាទអត់មានពុកអត់មានច្រេះទេបាទហើយពិសេសជាមួយនឹងប្រព័ន្ធភ្លើងនៅដំណើរការល្អបាទជាមួយនឹងប្រភេទឡាន Corolla នេះគឺដំណើរការដោយកម្លាំងម៉ាស៊ីន4ម៉ាស៊ីនបាទជាមួយនឹងប្រអប់លេខខ្លាំងបាទហើយពិសេសជាមួយនឹងការប្រើប្រាស់ធន់នឹងការប្រើប្រាស់មិនងាយខូចហើយស៊ីសាំងតិចបាទពុកម៉ែបងប្អូនបាទស៊ីសាំងតិចបាទហើយអញ្ចឹងពុកម៉ែបងប្អូនដែលកំពុងស្វែងរកទិញឡានបាទអាចមកមើលនឹងធ្វើតេស្តបានឬក៏អាចតាមដានរកការ live របស់ខ្ញុំបាទបាទជាមួយនឹងការបង្ហាញជូនពុកម៉ែបងប្អូនឲ្យបានឃើញគប់ក្លុកក្លៀតទាំងអស់តែម្ដងបាទអញ្ចឹងខ្ញុំធ្វើការបង្ហាញផ្នែកខាងក្នុងវិញម្ដងបាទខ្ញុំធ្វើការបង្ហាញផ្នែកខាងក្នុងបាទជូនពុកម៉ែបងប្អូនឲ្យបានឃើញបាទជាមួយនឹងសាច់ជាន់ជាងបាទគឺនៅថ្មីស្អាតតែម្ដងបាទអត់មានស្លេកស្លោឬក៏បាក់បែកខូចខាតទេបាទនៅថ្មីស្អាតតែម្ដងបាទគប់ក្លុកក្លៀតទាំងអស់បាទជាមួយនឹងសាច់ដែកបាទជាមួយនឹងលេខកូដអីអត់មានពុកអត់មានច្រេះទេបាទបងប្អូនបងប្អូនបាទពិសេសជាមួយនឹងសាច់ជាន់តាប់ឡូបាទជាមួយនឹងតាប់ឡូបាទជាមួយនឹងការតុបតែងដោយស្រោមចង្កូតបាទជាមួយនឹងសាច់ជាន់តាប់ឡូបាទគឺនៅថ្មីស្អាតហាប់ណែនតែម្ដងបាទបងប្អូនបាទគឺនៅថ្មីអត់មានទាស់បាទជាមួយនឹងប្រើម៉ាស៊ីនត្រជាក់បាទជាមួយនឹងកុងទ័រក្លោកុងទ័រសាំងបាទជាមួយនឹងសាច់ជាប់តាប់ឡូបាទគឺនៅខ្ចីថ្មីស្អាតតែម្ដងបាទបងប្អូនបាទជាមួយនឹងការរៀបចំតុបតែងហើយជាស្រេចបាទជាមួយនឹងមញ៉េបាទជាមួយនឹងវ៉ូលីមម៉ាស៊ីនត្រជាក់បាទគឺនៅថ្មីហាប់ណែនល្អ
បាទជាមួយនឹងសាច់ជាប់តាប់លោអត់មានស្លេកស្លោអត់មានបាក់បែកខូចខាតទេបាទបងប្អូនបងប្អូនបាទធានាឡាថ្មីធានាឡាស្អាតបាទអត់មានទាស់តែម្ដងបាទបាទហើយជាមួយនឹងការលេងតុបតែងជាមួយនឹងស្រោមពូកថ្មីរួចជាស្រេចតែម្ដងបាទបងប្អូនបងប្អូនមិនពិបាកក្នុងការរៀបចំទេបាទជាមួយនឹងការរៀបចំតុបតែងស្រោមពូកស្រោមចកោតបាទផ្នែកខាងក្នុងផ្នែកខាងក្រៅរួចជាស្រេចតែម្ដងបាទបងប្អូនបងប្អូនធានាថាអត់មានទាស់ចិត្តទេបាទបងប្អូនបងប្អូនបាទខ្ជិញញញតែម្ដងបាទហើយយើងមើលផ្នែកខាងក្រៅទាំងអស់គ្នាបាទជាមួយនឹងផ្នែកខាងក្រៅបាទជាមួយនឹងស្រោមពូកបាទជាមួយនឹងកឡុកកលៀតសាច់ដែកអីគឺនឹងថ្មីស្អាតតែម្ដងបាទហើយជាមួយនឹងសាច់ជាប់អញ្ចាំងបាទជាមួយនឹងសាច់ជាប់អញ្ចាំងបាទជាមួយនឹងសាច់ជាប់តាប់លោបាទស្រោមពូកអីគឺនឹងថ្មីតែមុខទាំងក្រៅគឺនឹងស្មីស្អាតទាំងអស់បាទបាទនៅថ្មីអែនតែម្ដងបាទធានាជូនឡានអត់មានបុកអត់មានពុកអត់មានច្រេះបាទប្រមាណបងបាទខ្ជិញញញតែម្ដងបាទជាមួយនឹងកឡុកកលៀតសាច់ដែកអីបាទនៅហាប់ណែនល្អមែនតើបាទជាមួយនឹងឡានពណ៌សបាទជាមួយនឹងការលេងតុបតែងចង្កៀងគុជថ្មីហើយជាស្រេចបាទប្រមាណបងបាទហើយជាមួយនឹងកឡុកកលៀតសាច់ដែកបាទអត់មានពុកអត់មានច្រេះបាទជាមួយនឹងសាច់ដែកកញ្ចូនស៊ីនបាទខាងនេះគឺនៅស៊ីនដូចគ្នាបាទប្រមាណបងបាទបាទខាងនេះគឺនៅស៊ីនដូចគ្នាបាទស៊ីនស្អាតតែម្ដងបាទហើយជាមួយនឹងការបង្ហាញបាទជាមួយនឹងសាច់ដែកបាទអត់មានពុកអត់មានច្រេះទេបាទជាមួយនឹងសាច់ដែកគឺនៅថ្មីខ្ចីញញតែម្ដងបាទធានាជូនឡានអត់មានពុកអត់មានច្រេះបាទតែជាមួយនឹងកឡុកកលៀតបាទប្រមាណបងបានឃើញហើយបាទគឺនៅថ្មីស្អាតតែម្ដងបាទអត់មានទាស់ទេបាទនិយាយទៅឡានសាច់ដែកខ្ចីមែនទែនតែម្ដងបាទប្រមាណបងនេះជាមួយនឹងកៅស៊ីនបាទនៅស៊ីនមកផ្លេតែម្ដងបាទនៅខាងនេះក៏ដូចគ្នាបាទជាមួយនឹងកៅស៊ីនសាច់ដែកស៊ីនបាទឡានមកពីរោងចក្រមកមិនគឺនឹងស្អាតអញ្ចឹងតែម្ដងបាទនៅថ្មីអត់មានទាស់ទេបាទចឹងសម្រាប់ពុកម៉ែបងប្អូនលោកពូលោកម៉េងលោកអ៊ំមកដែលកំពុងស្វែងរកទិញឡានយកទៅប្រើប្រាស់បាទឬចូលចង់ដឹងជាមួយនឹងព័ត៌មានឡានបាទបាទពុកម៉ែបងប្អូនអាចខលសាកសួរបានតាមលេខទូរស័ព្ទខ្ញុំបាទនៅក្រុមនៃវីដេអូសម្រាប់ពុកម៉ែបងប្អូនលោកពូលោកម៉េងលោកអ៊ំបាទដែលកំពុងតែចង់ដឹងជាមួយនឹងព័ត៌មានឡានឬក៏ចាប់អារម្មណ៍ជាមួយនឹងឡានបាទ Corolla 94ឆ្នាំ94ពណ៌សមួយគ្រឿងនេះបាទពុកម៉ែបងប្អូនអាចធ្វើតេស្តបានបាទឬក៏អាចខលសាកសួរបានតាមលេខទូរស័ព្ទបាទឬក៏ពុកម៉ែបងប្អូនដែលនិយមគាំទ្រ Channel YouTube បាទ Complete ជួយចុចសញ្ញាកណ្ដឹងឬចុចពាក្យថាជាវដើម្បីបន្តការតាមដានវីដេអូខ្ញុំបាទថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណ។